ស្វាគមន៍អ្នកគុណនិយមគ្រប់ក្នុងក្របខ័ណ្ឌទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់ពិភពគុនក្លាប់ព្រមទាំងវីដេអូសម្រាប់រឿងក្រុមដណ្ដប់ឋានសួគ៌ភាគទី41ដែលជាភាគបន្តរបស់យើងសាច់រឿងចាប់ផ្ដើមឡើងបន្ទាប់ពី UA បញ្ចេញនៅបាតុភូតចម្លែករបស់នាងដើម្បីទប់ទល់ជាមួយនឹងបាតុភូតចម្លែករបស់ជីហៅយីឃើញដូច្នេះគេក៏បានសរសើរថាព្រះនាងម្ចាស់នៃកុលសម្ព័ន្ធបិសាចគឺពិតជាអស្ចារ្យមែនទែនក៏ប៉ុន្តែជាអកុសលស្រះទឹកដ៏តូចនេះគឺមិនអាចដាក់ចូលនៅពន្លឺព្រះច័ន្ទរបស់គេបាននោះឡើយឃើញនៅថាមពលពន្លឺព្រះច័ន្ទរបស់គេ UA ក៏បានហោះឡើងទៅខាងលើដូចគ្នាក៏ដូចជាប្រាប់ថាឲ្យបន្តអួតក្អេងក្អាងទៀតទៅខណៈពេលដែលថាមពលនៃបាតុភូតចម្លែកទាំងពីរចិត្តដោះគ្នាក្លេតកានឈិនយ៉ាវក៏បានប្រាប់ថាព្រះនាងម្ចាស់ជួយអូបន្លាយពេលឲ្យពួកយើងហើយដូច្នេះហើយពួកយើងចាំបាច់គឺត្រូវតែបំបែកនៅដែនការពាររបស់គ្រូសាជីមើលទៅកាន់បាតុភូតចម្លែករបស់អ្នកទាំងពីរវិញគឺពិតជាខ្លាំងខ្លាមែនទែនយុទ្ធសិលគឺធ្វើឲ្យរំជួយមេកុកក្រៅប្រតិពីជាងខ្លាំងធម្មតានៅទីនេះគឺមិនអាចទប់ទល់បាននោះឡើយយេហ្វានក៏ដូចជាអ្នកដទៃទៀតក្រោយពីឃើញចាំងប្រញាប់បាក់នៅខែថាមពលការពារតែម្នាក់ម្នាក់ក៏ត្រូវបានឃ្លាតចេញទៅលើកនេះមិនថាបើទោះបីជាឈិនយ៉ាវយេហ្វានឬក៏មឈូនោះឡើយបាទនៅមឈូបែបនេះយេហ្វានពិតជាបារម្ភពីផាងប៉ោឆ្ងល់ខ្លាំងណាស់ថាតើវាទៅណាទៅឈិនយ៉ាវក៏បានប្រាប់ទៅកាន់យេហ្វានថាពួកយើងមិនបាច់ចេញសិនទៅក៏ព្រោះថាមឈូនេះវាក៏អាចរកផ្លូវដោយខ្លួនឯងហើយចិត្តស្និទ្ធមែនទែនថែមទាំងដឹកដៃយេហ្វានចាក់ចេញទៀតផងដោយឡែកបើយើងក្លែងមកកាន់យូអ៊ីបានសួរទៅកាន់ជីហៅយាវហើយថាតើមិនខ្លាចវាប៉ះពាល់ទៅដល់អ្នកដទៃទេមែនទេគេក៏នៅតែអះអាងថាថ្ងៃនេះគឺចង់ប្រយុទ្ធឲ្យសប្បាយម្ដងឃើញដូច្នេះយូអ៊ីប្រើប្រាស់នៅវត្ថុទៅប្រមោះនាងទៅទប់ទល់ដោយគ្នាព្រមទាំងសួរហើយថាតើការប្រយុទ្ធបែបនេះមានអត្ថន័យអ្វីទៅគឺគ្រាន់តែអួតអាងនៅថាមពលនៃអាវុធអធិរាជតែប៉ុណ្ណោះតើវាគឺជាការសប្បាយមែនទេជីហៅយាវក៏ប្រាប់ហើយថាមនុស្សធម្មតាគឺវេទនានៅក្នុងការប្រើប្រាស់មួយនៅក្នុងចំណោម10នៃថាមពលអាវុធទៅរបស់អធិរាជស្របពេលដែលពួកគេទាំងពីរគឺបានប្រើប្រាស់នៅថាមពលអាវុធរបស់អធិរាជផ្សេងគ្នាក៏ប្រហែលជាអាចមើលឃើញអំពីស្ដាយនៃការប្រយុទ្ធបន្តិចបន្តួចពីបុព្វបុរសមើលទៅកាន់ថាមពលរបស់អ្នកទាំងពីរក៏នៅតែខ្លាំងក្លាខណៈពេលដែល UE និយាយហើយថាស្នៀតប្រយុទ្ធនៃបុព្វបុរសគិតថាគេអាចទទួលយកវាបានមែនទេប្រតិជានៃគ្រូសាជីក៏ចាប់ផ្ដើមនិយាយហើយថាការប្រយុទ្ធរវាងអាវុធអធិរាជទាំងពីរនេះមិនដឹងថានឹងមានបញ្ហាអ្វីនឹងកើតឡើងនោះឡើយអញ្ចឹងហើយគាត់ក៏នៅតែមើលបន្តខណៈពេលដែល UE ជាមួយនឹងជីហៅជីបន្តប្រើប្រាស់នូវអាវុធទៅរបស់អ្នកទាំងពីរធ្វើការវាយប្រហារលទ្ធផលក៏បានបញ្ចេញនូវថាមពលដ៏ខ្លាំងក្លាអ្នកទាំងពីរក៏ហាក់បីដូចជាខ្ទាតចេញទៅរៀងខ្លួនជីហៅជីក៏បានគិតក្នុងចិត្តហើយថាថាមពលនៃពនាងក៏សម្ព័ន្ធបិសាចគឺពិតជាខ្លាំងមែនមើលទៅលើដៃរបស់គេចាប់ដាំញោហើយខណៈពេលដែរ UE ក៏បានគិតដូចគ្នារៀងកាយអធិទេពនៃគ្រូសាជីក៏ពិតជាពិបាកទប់ទល់ណាស់ម្យ៉ាងវិញទៀតគឺនៅមានប្រតិជាកម្ពុជានៅក្បែរខ្លួនគេទៀតស្របគ្នានៅកូនចាស់ទាំងពីរក៏បានមករាយការណ៍ប្រាប់ថាមឈូបរានបានកិច្ចចេញទៅផុតយ៉ាងជោគជ័យហើយហើយដូច្នេះឲ្យពនាងប្រញាប់ចាក់ចេញទៅក៏ព្រោះថានាងគឺពិតជាសំខាន់ណាស់សម្រាប់ពួកពងបិសាចគឺមិនចាំបាច់ធ្វើការប្រយុទ្ធបដិជីវិតដើម្បីពួកយើងទៀតនោះឡើយសមាជិកនៃកុលសម្ព័ន្ធបិសាចទាំងអស់និយាយព្រមគ្នាដើម្បីពួកពងបិសាចរបស់ពួកយើងសូមពនាងធ្វើការយាងចេញជាបន្តគ្រប់គ្នាបន្តនិយាយម្ដងហើយម្ដងទៀតដោយសារតែបែបនេះ UE ក៏មានតែប្រាប់ថាចាំធ្វើការប្រមូលផ្ដុំគ្នាម្ដងទៀតតែជាហើយជាក៏លើកឡើងថាគ្មាននរណាម្នាក់ដែលអាចគេចចេញនៅក្រោមចំណាំងផ្លាតនៃកញ្ចក់លំហនោះឡើយក្លែងមកកាន់ជេហ្វានជាមួយនឹងឈិនយ៉ាវហោះចេញមកដល់ខាងក្រៅលើនៅសំឡេងផ្ទុះក៏ដឹងថាពនាងម្ចាស់គឺបានប្រាប់ប្រាស់នៅអ្នកចម្បាំងបរិសុទ្ធជេហ្វានប្រាប់ថាកុំបារម្ភអីបើសិនជាទេពអប្សរយានតាំងចិត្តថាចង់មកបែកចេញពីការគ្រប់គ្រងនោះគឺគ្មាននរណាម្នាក់ដែលអាចបញ្ឈប់នាងបាននោះឡើយឈិនយ៉ាវក៏បានប្រាប់ថាពនាងម្ចាស់គឺជាអ្នកបន្តវេនរបស់អត្រីឈិងពួកគេគឺច្បាស់ជាមិនអាចបញ្ឈប់ទ្រង់បានហើយបបួលជេហ្វានទៅកន្លែងដណ្ដប់ជួបព្រមទាំងរងចាំទ្រង់នៅទីនោះតែស្រាប់គ្នាក៏ស្រាប់តែបានលើនៅសំឡេងនារីម្នាក់ដ៏ពីរោះសួរហើយថាហេតុអ្វីបានជាពួកពងបិសាចរបស់ពួកឯងខំប្រឹងដំឡើងដើម្បីធ្វើការបំបាយទៅយកលោះក៏គួរតែប្រកល់ខ្លួនចុះជួយជាមួយនឹងមនុស្សលើតែសំឡេងមិនឃើញមុខបែបហ្នឹងយេហ្វានក៏ប្រាណនៅធម្មពលរបស់គាត់សំឡេងនោះក៏និយាយហើយថារូបរាងរបស់គេជាមួយនឹងការវឹកហាត់គឺធម្មតាតែប៉ុណ្ណោះមើលទៅក៏ដូចជាគ្មានអ្វីពិសេសនោះឡើយខណៈពេលដែលព្យាយាមសម្លឹងចុះឡើងច្រកលំហមួយក៏បានបើកពេះពេញនឹងឯងយេហ្វានធ្វើការវិប្រហាម្ដងហើយម្ដងទៀតមិនត្រូវស្របគ្នានោះក៏ស្រាប់តែនារីដ៏ស្រស់ស្អាតម្នាក់បានបង្ហាញខ្លួនហើយឈ្មោះរបស់នាងគឺជាជីស៊ីយាត្រូវឬមួយក៏អត់ចាំកែតាមក្រោយព្រោះថាអត់ទាន់មានអ្នកណាហៅឈ្មោះនាងនោះទេយេហ្វានជាមួយនឹងឈិនយ៉ាវឃើញចឹងហើយក៏បានសម្លឹងមើលមុខគ្នាស៊ីយាមិនត្រឹមតែស្រស់ស្អាតនោះទេថែមទាំងរស់រីទៀតផងសរសើរថាប្រតិកម្មរបស់លោកគឺពិតជារហ័សណាស់តែលោកគឺជាអ្នកណាទៅមិនបានជាពុជពងបិសាចមើលថែលោកជាពិសេសចឹងយេហ្វានមិនឆ្លើយឈិនយ៉ាវក៏បាននិយាយថានាងនៅវ័យក្មេងដ៏ម្លឹងក៏ប៉ុន្តែចេះនៅស្នៀតលំហបែបនេះនាងគឺច្បាស់ជាសិស្សកូននៃគ្រូសាជីហើយឲ្យយេហ្វានទៅតាមនាងយេហ្វានក៏បានយកស្របចាយនឹងខណៈពេលនោះក៏បានរលីបាត់ពីទីនេះបង
ាញខ្លួននៅចំពោះមុខអ្នកទាំងពីរទៀតហើយព្រមទាំងសួរថាដោយសារតែនាងដឹងថាខ្ញុំចេះនៅស្នៀតគ្រប់គ្រងលំហចុះហេតុអ្វីបានជានៅតែចង់រត់ទៀតអ្នកទាំងពីរក៏មិនអាចគេចបាននោះទេហើយយេហ្វានជាមួយនឹងឈិនយ៉ាក៏បានត្រឹមតែសម្លឹងមើលមុខគ្នាស៊ីយាក៏បានប្រាប់ថាក៏ប៉ុន្តែគឺមិនចាំបាច់ត្រូវខ្លាចនោះទេក៏ព្រោះថាខ្ញុំក៏មិនជឿចិត្តសម្លាប់នោះឡើយឈិនយ៉ាក៏បានប្រាប់ថាអាវុធអត្ថរេគឺមិននៅក្នុងដៃរបស់ពួកគេនោះទេតែស៊ីយាក៏មិនមែនមកព្រោះតែអាវុធហ្នឹងឈិនយ៉ាក៏បានតបទៅវិញថាអូអញ្ចឹងតែនេះមានក៏បំណងអ្វីទៅមិនមែនគ្រាន់តែចង់បញ្ឈប់ពួកយើងទេមែននេះស៊ីយាបានតបថាធ្វើបែបនេះវាសប្បាយបណ្ដាលឲ្យអ្នកទាំងពីរចាប់ដាស់មើលមុខគ្នាសារជាថ្មីស៊ីយាពេលនេះក៏បាននិយាយទៅកាន់ជេហ្វានថាលោកមិនទាន់បានប្រាប់ខ្ញុំនៅឡើយហើយដូចបានជានៅជាមួយនឹងពួកពងបិសាយទៅឈិនយ៉ាបានប្រាប់ទៅកាន់ជេហ្វានឲ្យទប់ទល់ជាមួយនឹងនាងរីឯនាងវិញក៏នឹងរកឱកាសធ្វើការវាយប្រហារជេហ្វានតបឲ្យថាគាត់ចាញ់បោកមនុស្សម្នាក់ព្រមទាំងត្រូវបានគេលក់មកកាន់ពួកពងបិសាយស៊ីយាមុខមាត់ស្រស់ស្អាតព្រមទាំងសំឡេងដ៏ខ្ជូតនឹងសួរឲ្យថាតើពិតដែរទេតើត្រូវបានគេបោកយ៉ាងម៉េចទៅបើសិនជាគ្មាននៅហេតុផលល្អមិនបានជាពួកពងបិសាយគេអាចទិញយកលោកទៅជេហ្វានក៏បានប្រាប់ការពិតថាគាត់គឺត្រូវបានបោកដោយអបិកម្មម្នាក់រីឯហេតុផលដែលពួកពងបិសាយចង់ទិញគាត់នឹងក៏គាត់មិនដឹងដែរស៊ីយាក៏តបភ្លាមតែម្ដងថាជេហ្វានក៏ហកក៏ដូចជាដឹងថាអ្នកទាំងពីរសហការគ្នាដែរចូលមកកាន់តែគៀកប្រាប់ថានាងគឺជាមនុស្សល្អបើទោះបីជាជេហ្វានបដិសេធមិនព្រមនិយាយក៏នាងមិនសម្លាប់ចោលដែរយ៉ាងហើយណាគឺគ្រាន់តែគូនៅសញ្ញាដាក់តូចមួយនៅលើផ្ពោះទាំងសងខាងតែប៉ុណ្ណោះជេហ្វានលើបែបនេះដកដង្ហើមធំថាគ្រប់គ្នាក៏ពិតជាមិនជឿនៅពាក្យពិតមែនស៊ីយាក៏បានសួរផ្លែថាតើមានវត្ថុទិព្វនៅក្នុងរាងកាយរបស់លោកមែនទេវាក៏ជាមូលហេតុដែលពួកពងបិសាចទុកជេហ្វានឈិនចៅក៏បានឲ្យជេហ្វាននិយាយបន្តទៅជេហ្វានពេលនេះក៏បានលៀដៃថាឲ្យនាងឆែកមើលដោយខ្លួនឯងស៊ីយាក៏បាននិយាយថាជាបិសាចអាចតែថាជាលក្ខណៈវត្ថុទិព្វវិញ្ញាណរបស់ពួកពងបិសាចនៅក្នុងខ្លួនរបស់គាត់ឬក៏ជាវត្ថុទិព្វរបស់អធិរាជបិសាចទៅលឹមនោះផងដែរឈិនចៅនិយាយថាគឺជាឱកាសឲ្យបើកនៅកម្រិតរបស់នាងធ្វើការវាប្រហារចេញទៅតែចៃនឹងក៏នៅតែផ្លាស់ទីចូលទៅក្នុងច្រកលំហបាត់ជេហ្វានក៏បានសរសើរឲ្យថាស្នៀតមួយនេះគឺពិតជាអស្ចារ្យស៊ីយាបានចេញមកវិញធ្វើការវាប្រហារទៅកាន់ឈិនចៅនាងបានប្រាប់ឲ្យជេហ្វានប្រយ័ត្នក៏ដូចជាចាត់ការទាំងអស់គ្នាទៅចំហាយកម្រិតផងកណ្ដាប់ដៃរបស់ជេហ្វានផងស៊ីយានាងក៏នៅតែអាចកិច្ចផុតរហូតតែម្ដងពេលនេះក៏និយាយឲ្យថានាងក៏មិនបានមកវាយគ្នានោះទេក៏ប៉ុន្តែពួកគេគឺជាអ្នកបង្ខំនាងរៀបនឹងចាត់ការទៅហើយយូអេបានមកដល់ប្រាប់ថាឲ្យឈប់ភ្លាមនាងក៏លេចចេញទៅក៏ដឹងហើយថាគឺជាពនាងម្ចាស់បិសាចប្រាប់ប្រាស់ថាមកពូននេះទៅទប់ទល់ក៏ប៉ុន្តែនាងគឺមិនមែនជាដៃគូរបស់យូអេនោះឡើយរួចហើយយូអេនិយាយទៅកាន់ឈិនយ៉ាវឲ្យទៅជាមួយនឹងនាងលើដូច្នេះឈិនយ៉ាវងាកទៅមើលជេហ្វានព្រមទាំងសួរថាចុះចំណាយគាត់វិញយូអេបាននិយាយទៅកាន់ជេហ្វានថាគ្រូសាជីគឺកំពុងតែដេញតាមពួកពងបិសាចរបស់យើងហើយជេហ្វាននៅពេលនេះគឺមាននៅបេះដូងពិសិដ្ឋគឺមិនចាំបាច់ត្រូវបន្ថយជាមួយនឹងពួកគេនោះឡើយវាមានសមត្ថភាពជាងបើសិនជាពួកគេមកបែកគ្នាក្រោយពីលើដូច្នេះជេហ្វានរបស់យើងក៏បាននិយាយទៅកាន់ទេពអប្សរយានថាតើអាចប្រាប់គាត់បានដែរទេថាផាងពាល់នៅពេលនេះមានសមត្ថភាពឬនៅយូអេបានប្រាប់ថាគាត់គឺមានសមត្ថភាពហើយបើសិនជាជេហ្វានអាចបន្តរស់រានមានជីវិតក៏ប្រហែលជាអាចជួបជាមួយនឹងគេនៅថ្ងៃណាមួយឬបែបនេះហើយជេហ្វានក៏ប្រញាប់អរគុណផ្លែតែម្ដងក៏ដូចជាឲ្យពួកគេទៅមុនចោះថ្ងៃណាមួយពួកយើងគឺច្បាស់ជាបានជួបគ្នាម្ដងទៀតយូអេក៏បានទៅមុនឈិនយ៉ាវបានផ្ដាំផ្ញើជេហ្វានឲ្យមើលថែខ្លួនរួចហើយក៏ប្រញាប់ទៅតាមព្រមទាំងសួរទៅកាន់ពនាងម្ចាស់ថាតើពួកយើងទៅណាទៅយូអេតបថាទៅភៀកខាងត្បូងក៏ជារាជវាំងខុនឈៀលេចមកកាន់ជេហ្វានណេះវិញពេលនោះក៏ស្រាប់តែបានឃើញនៅពន្លឺដែលចេញពីថ្មម្នាក់នឹងក៏ជាសេជីនេះបានរអ៊ូហើយថាបើជាហ៊ានវាយប្រហារនាងបែបនេះបើសិនជាចាប់បាននោះគេច្បាស់ជាឲ្យនាងធ្វើជាអ្នកបម្រើជេហ្វានក្រោយពីឃើញថានាងត្រូវបានយូអេវាយហើយតែបើជាមិនស្លាប់យុទ្ធសាស្ត្ររបស់នាងគឺពិតជាមិនធម្មតានោះឡើយអញ្ចឹងហើយគាត់ក៏បានមើលនៅជុំវិញទីនេះឃើញថាមនុស្សគ្រួសារជាច្រើនកំពុងតែដេញតាមមកហើយដោយសារតែបែបនេះជេហ្វានគឺមានតែប្រាប់ប្រាស់នាងតែប៉ុណ្ណោះភ្លាមនោះក៏បានលួចវាឆ្មក់ជាហេតុធ្វើឲ្យចាស់នឹងសួរហើយថាតើលោកចង់ធ្វើអ្វីទៅជេហ្វានបានប្រាប់ថាឲ្យឈប់ភ្លាមរួចចាប់ដៃរបស់នាងហោះទៅមុខព្រមទាំងសុំទោសផងឲ្យខ្ញុំសុំខ្ចីនាងធ្វើជាយន្តការពារសិនមករួចហើយក៏បានហោះដាំក្បាលចុះមកខាងក្រោមចាស់នឹងបើទោះបីជាជើងខ្លាំងក៏នៅតែភ័យដែរនៅពេលដែលនាងសួរជេហ្វានប្រាប់ហើយថាគាត់គឺមិនចង់ឲ្យគ្រួសារជាចាប់បានរួចហើយនាំនាងជ្រមុជចុះមកក្នុងទឹកតែចាស់នឹងដូចជាមិនចេះហែលទឹកនោះទេជេហ្វានប្រាប់ប្រាស់នៅធម្មពលជួយក៏ដូចជាមើលទៅនៅខាងក្រោមនេះគឺមានច្រកមិនដឹងថាវានឹងទៅដល់ទីណាក៏ប៉ុន្តែវាគឺជាកន្លែងល្អដើម្បីគេចចេញពីការតាមចាប់ស្របគ្នាក៏ស្រាប់តែមានចំហាយទឹកគួយដ៏ខ្លាំងក្លាបណ្ដាលឲ្យអ្នកទាំងពីរមិនអាចគ្រប់គ្រងជេហ្វានព្យាយាមចាប់ដៃនាងក៏ប៉ុន្តែទឹកនេះក៏បានស្រូបពួកគេចូលទៅស៊ីជីបានប្រាប់ឲ្យជេហ្វានប្រញាប់លែងនាងភ្លាមក៏ព្រោះថាចំហាយមួយនេះក៏នឹងនាំពួកគេទៅកាន់កន្លែងវិញ្ញាណបិសាចហើយជេហ្វានក្រោយពីលើដូច្នេះក៏កាន់តែល្អក៏ព្រោះថាគ្រូសាជីគឺកាន់តែពិបាកតាមជួបជាមួយនឹងជេហ្វានភ្លាមវេទនាផ្លែតអញ្ចឹងស៊ីជី
ះនាងគឺបានត្រឹមតែស្រ័យតែប៉ុណ្ណោះតែយាយហ្វានបើទោះបីជាគាត់បាត់ធម្មពលរបស់នាងមែនក៏ប៉ុន្តែនៅតែជួយការពារនាងរហូតពេលនេះអ្នកទាំងពីរក៏បានចុះមកដល់ខាងក្រោមកន្លែងស្ងប់ស្ងាត់ខណៈពេលដែរស៊ីជាញញឹមរួចហើយចង់ប្រាប់ប្រាស់នៅធម្មពលនៅតែមិនបានដដែលនាងក៏ពិតជាងឿងឆ្ងល់មែនទែនក៏ព្រោះថាយាយហ្វានស្ថិតនៅក្នុងអាណាចក្រស្ពិនអតិទេពសោះបែរជាអាចធ្វើវាបានយាយហ្វានក៏បានប្រាប់ហើយថាកុំឲ្យនាងខំទៀតអីក៏ព្រោះថាវាអាចដោះបានលុះត្រាតែប្រើនៅកម្លាំងខាងក្រៅរួចហើយយាយហ្វានប្រាប់ប្រាស់នៅចំហាយបង្កើតទៅជាភ្លើងមួយឆ្លោះមើលទៅខាងមុខបណ្ដាលឲ្យស៊ីជីនិយាយថាលោកគឺពិតជាឈួតហើយទន្លេនៅក្រោមដីវាគឺពិតជាគ្រោះថ្នាក់ខ្លាំងណាស់នៅពេលដែលចូលហើយគឺពិបាកនៅក្នុងការចេញត្រឡប់ទៅវិញសួរទៅកាន់យាយហ្វានលោកធុញថប់នៅក្នុងជីវិតហើយមែនអត់តែចំពោះយាយហ្វានវាល្អជាងធ្លាក់ក្នុងដៃរបស់គ្រូសាជីលើយាយហ្វាននិយាយអញ្ចឹងមើលទៅកាន់ចៃនឹងទៅគឺពិតជាគួរឲ្យស្រឡាញ់មែនតើខាងយាយហ្វានក៏ប៉ុន្តែខំប្រឹងទប់អារម្មណ៍ញញឹមវិញហើយនិយាយថាលោកគឺអាចជាជាខ្ញុំបានចេញទៅខាងក្រៅវិញនាងមានលទ្ធភាពដែលអាចឲ្យយាយហ្វានមានសុវត្ថិភាពលើដូច្នេះយាយហ្វានក៏បានសួរអំពីឋានៈរបស់នាងនៅក្នុងគ្រូសាជីព្រមទាំងទំនាក់ទំនងរបស់នាងជាមួយនឹងជីហើយយាយចៃនឹងក៏បានប្រាប់ហើយថាគាត់គឺជាបងប្រុសរបស់នាងហើយឲ្យតែលោកដោះលែងខ្ញុំខ្ញុំធានាថាលោកគឺច្បាស់ជាទទួលបាននៅផលប្រយោជន៍ដូចជាប្រាប់ថាអាចឲ្យជីហើយយាយគេជួយបង្ហាត់នៅបាតុភូតចម្លែកដែលពលឺប្រចាំរះនៅលើសមុទ្រយាយហ្វានក៏សួរបញ្ជាក់ឲ្យថាតានាងគឺពិតជាប្អូនស្រីរបស់គេមែនទេនាងងក់ក្បាលព្រមទាំងញញឹមយាយហ្វានក៏បាននិយាយថាអូមើលទៅជំរឿរបស់ខ្ញុំគឺមិនខុសនោះទេនាងក៏ប្រញាប់ថយទៅក្រោយសួរថាតើលោកចង់ធ្វើអ្វីទៅយាយហ្វាននិយាយឲ្យថានាងគឺពិតជាសំខាន់នៅក្នុងគ្រួសារជីហើយបើសិនជាគ្រួសារជីដឹងថាគាត់បានចាប់ចម្រិតនាងនោះគឺច្បាស់ជាងាប់ហើយនាងពេលនេះក៏បានសួរថាលោកចង់សម្លាប់ខ្ញុំមែនទេយាយហ្វានប្រាប់ថាសិយាក៏បានប្រាប់ឲ្យថានាងគឺមានអ្នកត្រាមួយនៅលើរាងកាយបន្ទាប់ពីនាងស្លាប់មិនថាបើទោះបីជារយៈចម្ងាយឆ្ងាយប៉ុណ្ណានោះទេគ្រួសារជីគឺច្បាស់ជាបានដឹងបើសិនជាលោកសម្លាប់ខ្ញុំលោកក៏មិនអាចរស់បាននោះដែរយាយហ្វានតបទៀតឲ្យថាអូអញ្ចឹងមែននោះដល់ដង្ហាមធំថាគឺពិតជាបញ្ហាមែនបញ្ហានេះពិបាកនឹងឆ្លងកាត់សិយានិយាយទៀតឲ្យថាយកល្អដោះលែងនាងទៅនាងសន្យាមិនឲ្យគ្រួសារជីតាមទៀតនោះទេយាយហ្វានក៏តបទៅវិញថាគាត់គឺមិនអាចធ្វើដោយគ្មានផលតបស្នងនោះឡើយពេលនេះក៏បានឲ្យនាងប្រគល់នូវទ្រព្យសម្បត្តិដែលមានមកភ្លាមទៅបើមិនអញ្ចឹងនោះទេខ្ញុំគឺច្បាស់ជាគូនៅអណ្ដាតតូចមួយនៅលើត្បល់ខាងឆ្វេងកង្កែបតូចមួយនៅលើត្បល់ខាងស្ដាំរបស់នាងលើដូច្នេះហើយនាងមួយមកផ្លែតែម្ដងតែយាយហ្វានប្រាប់ឲ្យថាជីវិតរបស់នាងពេលនេះនៅក្នុងដៃរបស់ខ្ញុំបើសិនជាមិនព្រមប្រគល់នៅរបស់តបស្នងនោះទេខ្ញុំគឺមានតែសិយាដូចសារតែបែបនេះក៏មានតែយកស្របតែប៉ុណ្ណោះប្រគល់នៅរបស់មួយឲ្យយាយហ្វានយកទៅហើយយាយហ្វានបន្តពីឆ្លោះមកដល់សម័យបុរាណបែរជាចេះចាប់ចម្រិតឆ្លាតទៀតផងឲ្យនាងប្រគល់ដល់ដៃមកពីនិតមើលក៏ដឹងថាវាគឺក្រាន់តែជាលោហៈធាតុធម្មតារំពេចនោះក៏ស្រាប់តែធម្មពលមួយស្រូបនៅអ្នកទាំងពីរទៀតហើយយាយហ្វានព្យាយាមទៅតាមនាងក៏ដូចជាប្រាប់ឲ្យនាងតាំងឲ្យជាប់ជាហេតុធ្វើឲ្យសាច់រឿងពេលនេះក៏ត្រូវបានស្លេះតែត្រឹមនឹងហេតុមានក៏ចង់ប្រាប់ផងដែរថាសាច់រឿងនេះអត់មានចាប់អរំមើលជាងគេព្រមទាំងជក់មើលដាច់ជប់ជាងគេគឺបន្ទាប់ពីយាយហ្វានបានជប់ជាមួយនឹងតួស្រីព្រមទាំងចេញប្លុកនៅក្នុងពិភពគុនជាមួយគ្នាបើសិនជាអ្នកក្លាហានមិនជឿក៏អាចរងចាំតាមដានទស្សនានុភាពបន្តជាមួយនឹងអត់មានទាំងអស់គ្នាហើយជាថ្មីម្ដងទៀតអរគុណដែលតែងតែគាំទ្រអធិស្ឋានបើសិនជាមានកំហុសខុសឆ្គងភ្នំមិនផ្លាប់បដោះទឹកនៅតែហូរជប់គ្នានៅក្នុងពិភពគុនបាយបាយ